ម្បាទពលសម្បត្តិសូមជម្រាបសួរលោកនាងដែលកំពុងតាមដានទស្សនាកម្មវិធីផ្សាយរបស់ VOD ជាទីមេត្រីមេតិការព័ត៌មានសម្រាប់ថ្ងៃពុធទី3ខែកក្កដាឆ្នាំ2024នេះរួមមានការចាប់ខ្លួនយុវជនចលនាមេដាធម្មជាតិរងការរិះគន់ជំទាស់និងខ្លះថាជាគ្រោះអាសន្នធំធេងរបស់កម្ពុជាUN ទាមទារឲ្យកម្ពុជាកែច្បាប់ជាបន្ទាន់តាមស្តង់ដារអន្តរជាតិដើម្បីការពារលំហប្រជាធិបតេយ្យ មហិច្ឆតាក្តោបអំណាចរបស់គ្រួសារហ៊ុនកំពុងពង្រីកអយុត្តិធម៌សង្គម រួមទាំងព័ត៌មានមួយចំនួនទៀតនឹងជម្រាបជូនលោកអ្នកនាងជាបន្តបន្ទាប់បាទលំដាប់តទៅនេះខ្ញុំបាទប៉ុលសម្បត្តិសូមជូនព័ត៌មានពិសាបាទលោកអ្នកនាងជាទីមេត្រីការចាប់ខ្លួនយុវជនចលនាមេដាធម្មជាតិកំពុងរងការថ្កោលទោសជំទាស់ពីប្រទេសប្រជាធិបតេយ្យជឿនលឿននិងខ្លះថាវិធីនៃការចាប់ចងនេះជាការផ្ដល់សញ្ញាគ្រោះអាសន្នធ្ងន់ធ្ងរសម្រាប់កម្ពុជាពីឥទ្ធិពលនយោបាយបកកណ្ដាលអំណាចប៉ុន្តែត្រូវបានការលើកឡើងនេះត្រូវបានច្រានចោលសូមស្ដាប់សេចក្តីរាយការណ៍របស់ខ្ញុំបាទដូចតទៅមេរិកនំបកកណ្ដាលអំណាចរងការថ្កោលទោសជំទាស់ពីបណ្ដាប្រទេសប្រជាធិបតេយ្យជឿនលឿននិងអ្នកខ្លាំមើលសង្គមជុំវិញការចាប់ខ្លួនយុវជនចលនាមេដាធម្មជាតិដែលខ្លះថាការចាប់មនុស្សតាមទំនើងចិត្តថ្មីទៀតនេះផ្ដល់សញ្ញាគ្រោះអាសន្នធ្ងន់ធ្ងរសម្រាប់ប្រជាពលរដ្ឋខ្មែរក្រោមការដឹកនាំខ្វះសុចរិតភាពបើយោងតាម Facebook ផ្លូវការរបស់សហភាពអឺរ៉ុបនៅថ្ងៃទី3កក្កដានេះបាននិយាយថាសហភាពអឺរ៉ុបនិងរដ្ឋសមាជិកមាន Belgium Denmark បារាំង Finland អាល្លឺម៉ង់ Hollandនិងសុយអែតមានការព្រួយបារម្ភយ៉ាងខ្លាំងអំពីការកើនឡើងនៃការបៀតបៀននិងការចាប់ខ្លួនអ្នកការពារសិទ្ធិមនុស្សនៅកម្ពុជាពួកគេថាសារក្រមចុងក្រោយបំផុតស្ដីពីសកម្មជនបរិស្ថាន Mother Nature Cambodia គឺជាបញ្ហាដែលគួរឲ្យព្រួយបារម្ភជាខ្លាំងសហភាពអឺរ៉ុបនិយាយថាយើងអំពាវនាវឲ្យមានការប្រកាន់ភ្ជាប់ស្តង់ដារប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សរួមទាំងសិទ្ធិទទួលបានការតវ៉ាដោយសន្តិវិធីជាមួយគ្នានេះអង្គការ Rai Lai Lingwood ដែលធ្លាប់ផ្ដល់ពានរង្វាន់ឲ្យក្រុមយុវជនចលនាមេដាធម្មជាតិបានថ្កោលទោសសារក្រមកាត់ទោសសកម្មជនចលនាមេដាធម្មជាតិថាជារឿងអយុត្តិធម៌និងទាមទារឲ្យដោះលែងពួកគេទាំងនោះដោយឥតលក្ខខណ្ឌអង្គការនេះបន្តថាអ្នកទាំង4នាក់ត្រូវបានចាប់ខ្លួនដោយហិង្សាហើយកន្លែងដែលពួកគេស្នាក់នៅមិនទាន់ដឹងច្បាស់នៅឡើយដែលធ្វើឲ្យមានការព្រួយបារម្ភយ៉ាងខ្លាំងចំពោះសុវត្ថិភាពរបស់ពួកគេចំណែកសហរដ្ឋអាមេរិកក៏បង្ហាញក្តីបារម្ភចំពោះសារក្រមការពីថ្ងៃទី2កក្កដាដែលផ្ដន់ទាទោសសកម្មជនចលនាមេដាធម្មជាតិ10នាក់នេះផងដែរអាមេរិកបន្តថានៅតែគ្រប់គ្រងសិទ្ធិមនុស្សនិងសេរីភាពជាមូលដ្ឋានរួមទាំងសេរីភាពបញ្ចេញមតិនិងការចងក្រងជាក្រុមជាសហគមន៍ដែលជាធាតុផ្សំសំខាន់នៃអភិបាលកិច្ចប្រជាធិបតេយ្យជាធម្មតាយើងតែងតែបន្តបដិញ្ញាចិត្តចំពោះបំណងប្រាថ្នារបស់ប្រជាពលរដ្ឋកម្ពុជាដើម្បីឲ្យប្រទេសជាតិមានភាពរុងរឿងប្រជាធិបតេយ្យនិងឯករាជ្យជាងនេះដែលក្នុងនោះសម្លេងទាំងអស់ត្រូវបានគេស្ដាប់និងគោរពដោយគ្នានេះដែរក្រុមអ្នកតស៊ូមតិកម្ពុជាហៅកាត់តាខេតចេញសេចក្តីថ្លែងការណ៍នៅថ្ងៃទី3កក្កដានេះផងដែរដោយនិយាយថាការចាប់ខ្លួនសមាជិកចលនាមេដាធម្មជាតិគឺជាសញ្ញាប្រកាសអាសន្នថ្មីមួយអំពីគ្រោះមហន្តរាយនៅក្នុងសង្គមកម្ពុជាខេត្តកោតទោសចំពោះអំពើខុសខើនិងអយុត្តិធម៌ប្រព្រឹត្តដោយរដ្ឋាភិបាលនៃគ្រួសារហ៊ុនដែលបានចាប់ខ្លួនសកម្មជនចលនាមេដាធម្មជាតិចំនួន5រូបទាំងកំរោលខណៈពួកគេកំពុងអង្គុយដោយសន្តិវិធីបន្ថែមពីនេះប្រធានក្រុមអ្នកតស៊ូមតិកម្ពុជាហៅកាត់ថាខេតលោកហុងលឹមថ្លែងថានេះជាទង្វើដ៏យងខ្នងរបស់រដ្ឋាភិបាលក្នុងការចាប់ខ្លួនយុវជនទាំងនេះនិងជាសញ្ញាបញ្ជាក់ថាអំពើផ្ដាច់ការរបស់រដ្ឋាភិបាលហ៊ុនកាន់តែខុសខើហើយអំពើអយុត្តិធម៌សង្គមកាន់តែធ្ងន់ធ្ងរស្ថានភាពនេះគឺជាសញ្ញាប្រកាសអាសន្នអំពីភាពធ្ងន់ធ្ងរនៃអំពើអយុត្តិធម៌សង្គមដែលនឹងបង្កឲ្យមានភាពមហន្តរាយជាតិហើយចាំបាច់ណាស់ត្រូវតែមានការតស៊ូមតិដោយប្រជាកម្ពុជាគ្រប់ទិសទីដើម្បីស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញដូចគ្នានេះដែរអង្គការ Amnesty International លើកឡើងថាការកាត់ទោសសកម្មជនចលនាមេដាធម្មជាតិជាការវាយប្រហារបន្ថែមទៀតដល់ចលនាបដិថាននៅកម្ពុជា Amnesty International និយាយថាការសម្រេចចិត្តថ្ងៃនេះគឺជាការវាយប្រហារដ៏អាក្រក់មួយទៀតដល់សង្គមស៊ីវិលកម្ពុជា Amnesty International បន្ថែមទៀតថាជំនួសឲ្យការស្ដាប់មេរិកនំវ័យក្មេងនៅជួរមុខនៃចលនាមេដាធម្មជាតិរដ្ឋាភិបាលកម្ពុជាបានជ្រើសរើសដាក់គុកអ្នកដែលហ៊ាននិយាយការពិតរដ្ឋាភិបាលបានបង្ហាញម្ដងហើយម្ដងទៀតថាខ្លួននឹងមិនអត់ឱនចំពោះការប្រឆាំងណាមួយនោះឡើយប្រ
ประพบบนต่อท้าสากรมนิจิสัญญามุติเตียดได้บังหายท้ารถทับิบากรรมบุจีขมิ้นเจตนาการเปียสสไรเพียบขนงการจุประจุมโดยสันติวิธีอัญญาโทกรรมบุจีตรายตัดดอกเลยในการเปียประธานตังนุกโดยอัดเละขันหนึ่งเจียบันตอนบันไทม์ปีนี้องการคลอมเมอร์สุมนุกอันตรจีดชิมันไรวอชจัดตุกการกัดตุสกามาจุนจรณาเมดาทอมจีดเอาจอปุนตเนกีปีประมวยเตอร์ประมัยชนะชโลบันจังท่านิยรัฐมนตรีกัมพูชีลูกคนมาแนทโดยอปุกโลคือลูกคนแสนบานประเงยกันตายหนึ่งการอัมพีวันเดียวบอลเนจิมเนียองการสหประชาชาติขนมการดัสไนปัญหาบัดเพลย์สำหรับสังคมซีเวิลหนึ่งเนกาเปียสตมโนปูเกออัมพีวันเดียวอรัฐบิบาลลุบจอลนอสากรอมถึงนี้หนึ่งความตรอสไรเพียบเปิดประกาศในการบัญชีมติหนึ่งสหกรมโดยคณีนิดได้กรมคลอมเมอร์กัมพูชีมีมูลฐานในประเทศนอร์เวย์บานเจนสิกได้ทลายกาเตรียมตีอเมริกาดอลเลงหนึ่งตุ่มและบัตรจอตะลือสกามจุนจรณาเมดาทอมจิตโดยอัดเละคันโดยกรมคลอมเมอร์กัมพูชีเป็นนักเคยท้าสกามจุนประธานในองค์การจรณาเมดาทอมจิตได้ตรวจบานตลาดกาจอประกันนุขมิ้นกมพหอไว้ถึงอ๋อคือมันโดยกาจอประกันระบบตลาดกากรองพนมเปญนุเตโดยชนะกาจอประกันหนึ่งกาจับคลุนปุกเกจีอำเภออายุติทว่าหนึ่งจิการรวมลบสมารถได้รัฐธรรมนูญอย่างทุนทงโง่ประพบบนต่อท้าตรงเบอร์ระบบปูเกกันลองมกเปิดจีบเราพอประยอยอย่างทมเทงสำหรับจีดสำหรับประชีพประรดขมายหนึ่งจีพในมวยจุยกาเปียตุบสกัดบำรายบำรุงราคาสถิตปิพบโลกผ่องได้บรรทายปีนี้ประเทศกรมคลอมเมอร์กัมพูชีลูกแมนนัทในเย่ในทั้งไอติใบกะกระดานิท้าเวทีนจับครูนทำไมเตียนนี้บางไฮทาวรถทำนวนกัมพูชีตระบานเมริกนอมจวนชลีนึ่งบัญเจธาเมริกนอมกรูซาฮนขมิ้นทั้งไอเวิลตลอดตุสดาลทิประชีตะปไตนุลัยในการในลูกแมนัดบารอมท้าปรดขมายเจียงดับปรมปีลินเนี้ยหนึ่งบรรทอรนเนกรอมสัมพีนในโยบายจีจวนกับสำลับเฟอร์บาบจับจ้องเฟอร์ตุกบุกมันนิ่งหนึ่งรวมลบสุดกรุบตุ่มร้องระบบครัวซาฮนเชียร์หนึ่งรวมครัวเงือบมุกรวยเต้เงือบมวยไหวมวยจิกาเถื่อบาปเชียร์ปรดทุนหัวนะจิกาบังคับสถิตมนุษย์ของกาเพียรตายนั่งทุนหัวนะสำหรับการเชียร์การแต่เชื่อเต๋อเชื่อเต๋อกายบาดเท่ไอ้ขมิ้นขมิ้นระดับกับเตะขมิ้นมันเนี่ยสกังของกายแปรกรกเป้อยรอหลังวินเทจามตุงเวอร์ระบอโลหุ่นใส่โลหุ่นมาสองไงนั่นเตะตนหนึ่งปัญหานี้แนะนำเปียกณะปะประชิดจุนกัมพูชีโลกศกไอซานบานจรานจอลดอยโลกในเยธาการก่อตัวหนึ่งการจอประกันมุกเลือรัฐบาลกัมพูชีชี้สระบสะกุมอันตรจีดหนึ่งกรมองการจุลนิยมมือกระดับต่อยปนนอลูกบรรทออท้ากัมพูชีมีสิทธิ์สอบชิบับระบอกล้วนขนมกาดตัวตนบุกโกลนะหรือกรมจุลนิยมนะได้ประพฤติบัตรละเมอหนึ่งบนพลายสันติเพียบกัมพูชีคือมันเลือกเลยตัวจิตได้ขาดดำเนินการการจัดระเบียบตลาดการตื่นหายยังกระปงได้อาวุธสารกรมระบบตลาดการได้ประกาศจิตพลกาหายโดยฉะนั้นจบกุ๊กเตยแต่จบกุ๊กอ้อยบานสลบตามกิจการคลำซาในสารกรมระบบตลาดการเนี่ยอันเปลี่ยนเนื้อแต่ไกลอันนั้นจะสุดบ่อในไอ้ในไกลประกันใจคือการจับเกี่ยนการเปลี่ยนปั๊บจะปวดปวดจนระเบิดปั๊บอันนั้นยาการมูลนิธิเพื่อการจะบริหารทางพิบัติกัมพูชีอย่างนักใดสถานทูตออสเตรเลียประจำในประเทศกัมพูชีสำแดงการปรวยบารมีครั้งชมพูสากรพดอมตีตุสกรรมจุนจรณาเมดาทอมจีดจำนวนดอกเนี้ยปูเกธาประเชียประรดขมายกรุบรุกกู้ไตอนุวัตสุดสไรเพียบขนงการโปรโมพดอมดอยสันเตวิธีนึ่งเมียนสุดสไรเพียบขนงการบัญชีมติดอยเหมือนเมียนการเผยคลายการจับขลวนนึ่งการพดอมตีตุการสันตเนียดอยบักจำฮอนึ่งการกรุบสุดมนุคือชีมชูบายดอลอบมพอดดำใบจำรวยดอยสันติเพียบนึ่งวิบลพีบในประเทศกัมพูชีดอยไลท์เนี่ยดำนางเรียกคณะปะสังครูจีดลูกอมสมานในเยธาจีทอมมาดาลูกศกไอซานคือจีโกนจ่ายจุนประดิกาโดยชนะเตรตกาเปียเมริกนอมแบบประดิกาเหมือนพระดอยจุดท้อออยจุนรุงครูจารันเลียนเนี่ยได้กำปองเตรียมเตียจุดท้อปีระบอบดักนอมนิตีลูกบรรทออท้าปะกันอำนายเลงควอลปีพอประยาจีดฉบับบรอดธรรมนุนสุดมนุหนึ่งประชีตปตายอวัยนุตีคือเกย์ทัวไวไวกรุบยางดำใบแต่ละซาอำนายประดิการบอกกรมครูซาเกย์ปนนอจับกลุ่มสกามจนปฏิทานนี่คือเกี่ยวกับมวยดาลมหันปีอำเภอปฎิกาอำเภอสหาวยงคณงโคคูรบหอตะโกหุ่นสมัยแต่ยุบจนปฏิทานได้เชี่ยประดาซอนั้นก็ตระบาลระบอบโลกคนมาแล้วนั้นจับดาบคนตัวนี้เกิดได้ชนะการดาลจับสกามจนปฏิทานนี่การมหันคืนท่าโลกคนมาแล้วนั้นคือดักนอมปฎิกาโดยอภูรบหอได้ดักนอมปฎิกาต่อ
ល់ពូជដូចនៅប្រទេសកូរ៉េខាងជើងដែរណាដូចសភាសិទ្ធិខ្មែរយើងនិយាយថាស្រុកឈើជួរមិនឆ្ងាយពីគល់កាលពីថ្ងៃទី2កក្កដាឆ្នាំ2024សមត្ថកិច្ចចម្រុះនិងកងកម្លាំងសន្តិសុខជាង50នាក់បានចុះចាប់ខ្លួនសកម្មជនចលនាមេដាធម្មជាតិចំនួន4នាក់រួចបញ្ចូលឡានទាំងកំរោលដោយហិង្សាខណៈពួកគេអង្គុយឲ្យចាប់ខ្លួនដោយសន្តិវិធីអ្នកដែលត្រូវបានចាប់ខ្លួនរួមមានលោកថនរដ្ឋាអាយុ32ឆ្នាំកញ្ញាឡុងគុនធាអាយុ26ឆ្នាំកញ្ញាភួងកៅរស្មីអាយុ23ឆ្នាំលោកលីចន្ទរាវុធអាយុ24ឆ្នាំអ្នកទាំង4នាក់នេះបានចំណាយពេលជាច្រើនម៉ោងធ្វើការដើរដង្ហែក្បួនអហិង្សាក្នុងទម្រង់ជា50ចាប់ពីរង្វង់មូលជ្រួចចង្វាឆ្ពោះទៅតុលាការមុនពេលដែលពួកគេត្រូវបានចាប់ខ្លួនខ្ញុំបាទប៉ុលសម្បត្តិ VOD បាទលោកអ្នកនាងជាទីមេត្រីលីកាដូចាត់ទុកវិធានការឃុំខ្លួនយុវជនចលនាមេដាធម្មជាតិជាទម្រង់ទនកម្មផ្លូវចិត្តដ៏ធ្ងន់ធ្ងរអង្គការការពារសិទ្ធិមនុស្សហៅវិធានការឃុំខ្លួនយុវជនបរិស្ថានចលនាមេដាធម្មជាតិទាំង5នាក់ជាទម្រង់ទនកម្មផ្លូវចិត្តដ៏ធ្ងន់ធ្ងរដែលមិនធ្លាប់មានធ្វើឲ្យជនជាប់ឃុំជួបនូវការលំបាកក្នុងការទទួលនៅសេវាព្យាបាលមានគុណភាពការប្រឹក្សាយោបល់និងការការពារផ្លូវច្បាប់ពីមេធាវីនេះបើតាមលីកាដូដែលបានលើកឡើងនៅលើគេហទំព័ររបស់ខ្លួននៅថ្ងៃទី3កក្កដាឆ្នាំ2024នេះក្រោយពីសកម្មជនប្រធាននៃចលនាមេដាធម្មជាតិត្រូវបានអាជ្ញាធរចាប់បញ្ជូនទៅឃុំខ្លួននៅពន្ធនាគារផ្សេងៗពីគ្នាក្នុងប្រទេសកម្ពុជាលីកាដូនិយាយថាកាលពីថ្ងៃអង្គារសកម្មជនចលនាមេដាធម្មជាតិចំនួន5រូបត្រូវបានតុលាការផ្តន្ទាទោសឲ្យជាប់ពន្ធនាគារ6ទៅ8ឆ្នាំក្រោយមកអ្នកទាំង5ត្រូវបានអាជ្ញាធរបញ្ជូនឃុំខ្លួននៅពន្ធនាគារចំនួន5ខុសៗគ្នាដោយពន្ធនាគារមួយចំនួនមានចម្ងាយរាប់រយគីឡូម៉ែត្រពីគ្នានិងពីកន្លែងដែលក្រុមគ្រួសារពួកគេកំពុងរស់នៅសម្រាប់លីកាដូការបំបែកអ្នកទាំងនោះចេញពីគ្នានិងដាក់ឲ្យនៅជាប់ឃុំក្នុងពន្ធនាគារឆ្ងាយពីគ្នានិងឆ្ងាយពីក្រុមគ្រួសាររបស់ពួកគេបែបនេះគឺជាទណ្ឌកម្មផ្លូវចិត្តដ៏ធ្ងន់ធ្ងរនិងមិនដែលមានពីមុនមកលោកថនរដ្ឋាត្រូវបានបញ្ជូនទៅឃុំខ្លួននៅក្នុងពន្ធនាគារម៉3នៅក្នុងខេត្តត្បូងឃ្មុំលោកលីចន្ទរាវុធឃុំខ្លួននៅខេត្តកណ្ដាលឯកញ្ញាភួងកៅរស្មីបញ្ជូនទៅឃុំខ្លួននៅក្នុងពន្ធនាគារខេត្តពោធិ៍សាត់លោកយឹមលៀងហ៊ីបញ្ជូនទៅឃុំខ្លួននៅពន្ធនាគារខេត្តកំពង់ស្ពឺនិងកញ្ញាឡុងគុនធាត្រូវបានបញ្ជូនទៅឃុំខ្លួននៅក្នុងពន្ធនាគារខេត្តព្រះវិហារបើតាមលីកាដូការបញ្ជូនខ្លួននិរតជនទៅដាក់ពន្ធនាគារយ៉ាងឆ្ងាយពីក្រុមគ្រួសារនិងមេធាវីរបស់ពួកគេបែបនេះគឺជាការរំលោភបំពានសិទ្ធិជនជាប់ឃុំដែលត្រូវបានលើកឡើងនៅក្នុងរបាយការណ៍របស់អង្គការសហប្រជាជាតិស្តីពីបញ្ហាសិទ្ធិមនុស្សនៃការឃុំខ្លួនអ្នកទោសកកកុញនិងលើសចំនួនកំណត់វិធីនេះក៏ជាការរំលោភបំពានសិទ្ធិមនុស្សផងដែរដោយផ្អែកលើច្បាប់ Nelson Mandela ស្តីពីការប្រព្រឹត្តទៅលើអ្នកទោសដែលមានភាពមនុស្សធម៌ដែលគោលការណ៍នៃច្បាប់នេះបានអំពាវនាវឲ្យអ្នកជាប់ឃុំទាំងអស់ត្រូវបានជាប់ឃុំនៅក្បែរក្រុមគ្រួសាររបស់ពួកគេបន្ថែមពីនេះលីកាដូនិយាយថាសេចក្តីសម្រេចនេះក៏ធ្វើឲ្យអ្នកទាំង5រូបមានការលំបាកក្នុងការទទួលនៅសេវាព្យាបាលសុខភាពដែលមានគុណភាពនិងការប្រឹក្សាយោបល់និងការពៀរផ្លូវច្បាប់ពីមេធាវីមកទល់ពេលនេះមិនទាន់មានមូលហេតុសមរម្យណាមួយត្រូវបានលើកឡើងចំពោះការសម្រេចចិត្តបញ្ជូនអ្នកទាំង5ទៅពន្ធនាគារយ៉ាងឆ្ងាយបែបនេះនោះទេការឃុំខ្លួននៅពន្ធនាគារឆ្ងាយបែបនេះនឹងធ្វើឲ្យប៉ះពាល់ទៅដល់សុខុមាលភាពទាំងផ្លូវចិត្តនិងផ្លូវកាយរបស់អ្នកទាំង5ជាពិសេសក្រុមគ្រួសាររបស់ពួកគេបានលើរនាងជាទីមេត្រីសហគមន៍អន្តរជាតិបានចេញប្រតិកម្មភ្លាមៗនិងជាបន្តបន្ទាប់ប្រឆាំងនឹងការចាប់ខ្លួននិងការផ្ដំទាទោសសកម្មជនចលនាមេដាធម្មជាតិដាក់ពន្ធនាគារក្នុងកម្រិតទោសអតិបរមាក្រោយពីមានការប្រតិកម្មចំពោះការអនុវត្តនីតិវិធីនេះភាគីរដ្ឋាភិបាលនៅតែបន្តនៅស្ងៀមនៅឡើយចំពោះការទាមទារពីសហគមន៍ជាតិនិងអន្តរជាតិឲ្យពិចារណានឹងដោះលែងសកម្មជនបរិស្ថានទាំង10នាក់នោះលោកញឹមសខនរីកាព័រមីនីក្រុមសហគមន៍អន្តរជាតិផ្នែកសិទ្ធិមនុស្សបានទាមទាររដ្ឋាភិបាលកម្ពុជាត្រូវកែប្រែនិងរុះរើជាបន្ទាន់នៅមាត្រាច្បាប់មួយចំនួននៃក្រមព្រហ្មទណ្ឌដើម្បីធានាថាច្បាប់នេះនឹងមិនបម្រើឲ្យផលប្រយោជន៍សម្រាប់តែភាគីម្ខាងទៀតនោះទីចាប់ពីពេលនេះតទៅនៅក្នុងពេលដែលកម្ពុជាបានទទួលយល់ព្រមរួចទៅហើយដែលជំរុញឲ្យមានការគោរពសិទ្ធិមនុស្សនិងដំណើរការប្រជាធិបតេយ្យឲ្យស្របទៅនឹងស្តង់ដារសិទ្ធិមនុស្សអន្តរជាតិដែលកម្ពុជាបានផ្ដល់ជាបានដែលមានកាតព្វកិច្ចការពារនិងគោរពដោយមឹងម៉ាត់លោកសាមែនអាយីតាន់អ្នកនាំពាក្យអង្គការសហប្រជាជាតិផ្នែកសិទ្ធិមនុស្សដែលមានមូលដ្ឋាននៅទីក្រុងស៊ឺណែវប្រទេសស្វីសបានប្រតិកម្មភ្លាមៗនៅពេលតុលាការកម្ពុជាផ្ដន្ទាទោសសកម្មជនការពារបរិស្ថាន10នាក់ដាក់ពន្ធនាគារ
អ្នកនាំពាក្យរូបនោះបានលើកឡើងនៅក្នុងសេចក្តីថ្លែងការណ៍រួមរបស់ខ្លួនកាលពីថ្ងៃទី2កក្កដាដោយហៅការចាប់ខ្លួននិងដំណើរការកាត់ក្តីដោយតុលាការក្រុងភ្នំពេញថាជាការអនុវត្តនីតិវិធីផ្ទុយពីច្បាប់សិទ្ធិមនុស្សអន្តរជាតិនៅក្នុងទម្រង់ធ្ងន់ធ្ងរអង្គការសហប្រជាជាតិបានលើកឡើងនៅក្នុងសេចក្តីថ្លែងការណ៍របស់ខ្លួនទៀតថាការយកមាត្រាច្បាប់ដោយដែលតុលាការក្រុងភ្នំពេញបានធ្វើប្រឆាំងនឹងសកម្មជនបរិស្ថាននៅពេលនេះអំពីបទប្រមាថព្រះមហាក្សត្រនិងបទចោទដទៃទៀតនៅក្នុងក្រមព្រហ្មទណ្ឌបង្ហាញឲ្យឃើញពីការបំពានសិទ្ធិមនុស្សនៅកម្ពុជាក្នុងទម្រង់ធ្ងន់ធ្ងរលើសពីអ្វីៗដែលសហគមន៍អន្តរជាតិទទួលបានទៅទៀតក្នុងន័យនេះអង្គការសហប្រជាជាតិផ្នែកសិទ្ធិមនុស្សដែលមានមូលដ្ឋាននៅទីក្រុងស៊ឺណែវស្នើឲ្យរដ្ឋាភិបាលកម្ពុជាត្រូវពិនិត្យនិងកែប្រែឡើងវិញពីខ្លឹមសារនៃច្បាប់នេះធ្វើយ៉ាងណាឲ្យការអនុវត្តនីតិវិធីស្របទៅតាមបទដ្ឋានសិទ្ធិមនុស្សអន្តរជាតិដែលកម្ពុជាមានកាតព្វកិច្ចត្រូវគោរពមិនតែប៉ុណ្ណោះការរុះរើនៃមាត្រាច្បាប់នេះត្រូវរៀបចំនិងមានការចូលរួមដោយទូលំទូលាយពីភាគីពាក់ព័ន្ធហើយក្នុងនាមស្ថាប័នសិទ្ធិមនុស្សអន្តរជាតិ UN ក៏នឹងចូលរួមកែលម្អនៅក្នុងដំណើរការធ្វើវិសោធនកម្មនេះជាមួយនឹងរដ្ឋាភិបាលកម្ពុជាដែរប្រពភនោះបានលើកឡើងថាយើងពិតជាមានការព្រួយបារម្ភយ៉ាងខ្លាំងចំពោះការផ្ដន្ទាទោសនិងកាត់ទោសយ៉ាងតឹងរ៉ឹងដាក់ពន្ធនាគារ6ទៅ8ឆ្នាំប្រឆាំងនឹងសកម្មជនការពារបរិស្ថានទាំង10នាក់ក្រោមបទចោទប្រមាថអង្គព្រះមហាក្សត្រហើយការពិនិត្យតាមដានរបស់យើងពីដំណើរការនីតិវិធីបង្ហាញឲ្យឃើញថាវាជាការព្រួយបារម្ភពីទស្សនវិជ្ជាជាច្រើននៃការអនុវត្តនីតិវិធីជំនុំជម្រះដែលសវនាការនេះមិនអនុលោមស្តង់ដារសិទ្ធិមនុស្សអន្តរជាតិដែលកម្ពុជាក៏ជាម្ចាស់ហត្ថលេខីដែរហើយយើងក៏អំពីវិនិយោគរដ្ឋាភិបាលកម្ពុជារៀបចំពិគ្រោះយោបល់ជាសាធារណៈដើម្បីកែប្រែមាត្រាពាក់ព័ន្ធនៃក្រមព្រហ្មទណ្ឌកម្ពុជាដើម្បីធានាថាច្បាប់នេះស្របទៅនឹងច្បាប់សិទ្ធិមនុស្សអន្តរជាតិយើងត្រៀមខ្លួនរួចជាស្រេចដើម្បីចូលរួមជាមួយនឹងរដ្ឋាភិបាលនៅក្នុងដំណើរការនេះហាក់មិនខុសគ្នាទៅនឹងសហភាពអឺរ៉ុបប្រចាំនៅកម្ពុជាក៏ចេញប្រតិកម្មដែរចំពោះការផ្ដន្ទាទោសប្រឆាំងទៅនឹងក្រមយុវជនបរិស្ថានកាលពីថ្ងៃទី2ខែកក្កដានេះនៅក្នុងសេចក្តីថ្លែងការណ៍រួមប្រទេសចំនួន8នៅក្នុងសហភាពអឺរ៉ុបមានប្រទេសបារាំងអាល្លឺម៉ង់ជាដើមបានចាត់ទុកការផ្ដន្ទាទោសនិងការចាប់ខ្លួនយុវជនការពារបរិស្ថានរបស់អង្គការមេដាធម្មជាតិថាជាការអនុវត្តនីតិវិធីហួសប្រមាណហើយផ្ទុយពីសិទ្ធិមនុស្សដូចមានចែងនៅក្នុងរដ្ឋធម្មនុញ្ញអន្តរជាតិផងដែរតាមរយៈនៃសេចក្តីថ្លែងការណ៍រួមនោះសហភាពអឺរ៉ុបទាមទារឲ្យកម្ពុជាទម្លាក់ចោលបទចោទនិងពិនិត្យមើលឡើងវិញចំពោះការកាត់ក្តីប្រឆាំងនឹងពួកគីហើយការផ្ដន្ទាទោសនេះគឺជាការអនុវត្តដោយរំលោភគោលការណ៍ជាស័ក្តិស្ដីពីស្តង់ដារប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សនៃការប្រមូលផ្ដុំដោយសន្តិវិធីប្រភពនោះបានបញ្ជាក់ថាសហភាពអឺរ៉ុបនិងសមាជិករបស់ខ្លួនរួមមានបែលហ្ស៊ិកបារាំងស៊ុយអែតហ្វាំងឡង់អាល្លឺម៉ង់អ៊ីកឡង់ញូហ្សេឡង់និងដាណាម៉ាបង្ហាញការព្រួយបារម្ភយ៉ាងខ្លាំងចំពោះការចាប់ខ្លួននិងការផ្ដន្ទាទោសចេះតែបន្តកើនឡើងឥតឈប់ឈរជាពិសេសការកាត់ទោសថ្មីថ្មីបំផុតទៅលើសកម្មជនការពារបរិស្ថាននេះបង្ហាញឲ្យឃើញបញ្ហាធ្លាក់ចុះនៃសិទ្ធិមនុស្សកាន់តែធ្ងន់ធ្ងរតែកត្តានឹងបញ្ហានេះសម្លេងប្រជាធិបតេយ្យ VD មិនទាន់អាចស្នើសុំបំភ្លឺនៅឡើយទេពីមន្ត្រីអ្នកនាំពាក្យក្រសួងយុតិធម៌លោកជីនម៉ាលីននិងលោកប៉ែនបូណាអ្នកនាំពាក្យរដ្ឋាភិបាលថ្ងៃទី3ខែកក្កដានេះតែយ៉ាងណាអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានបានច្រានចោលនឹងការលើកឡើងនិងប្រតិកម្មរបស់សហគមន៍អន្តរជាតិជុំវិញវិធានការចាប់ខ្លួនសកម្មជនការពារបរិស្ថានចលនាមេដាធម្មជាតិនេះដំណើរការកាត់សេចក្តីរបស់តុលាការទៅហើយយើងកំពុងតែអនុវត្តសាលក្រមរបស់តុលាការដែលប្រកាសជាផ្លូវការហើយដូច្នេះអ្នកជាប់គុកត្រូវតែជាប់គុកឲ្យបានស្របទៅតាមគេហៅថាខ្លឹមសារនៃសាលក្រមរបស់តុលាការបើទោះជាបែបណាគេសង្កេតឃើញថាការចាប់ខ្លួនសកម្មជនការពារបរិស្ថានរបស់អង្គការមេដាធម្មជាតិកាលពីថ្ងៃទី2ខែកក្កដាកំពុងចម្រោះបានឡោមព័ទ្ធចាប់គ្រាកស្ត្រីជាយុវជនដាក់បញ្ចូលទៅក្នុងរថយន្តភ្លាមៗក្រោយតុលាការប្រកាសសាលកំរួចអង្គការសហប្រជាជាតិផ្នែកសិទ្ធិមនុស្សបានអំពាវនាវឲ្យអាជ្ញាធរដោះលែងក្រុមយុវជនក្នុងចំណោមពួកគេដែលបានចាប់ខ្លួនជាអនិតិជនត្រូវដោះលែងពួកគេឲ្យមានសេរីភាពវិញខ្ញុំញឹមសុខន VOD
บาดเลือดในเนียงจิตติมิตรัยเนี่ยคลอมเมื่อสังคมประเมียนทาจารันเงือบตอวาปีประเชียบรอดหนึ่งได้ร่วมอายุตทอสังคมหนึ่งเตรียมเตี้ยสลายเพียบหนึ่งประตูหลังบ่าวไม่รักนอมปะการำนายบรรทออจับจองมนุษย์ตามตุ่มหนึ่งจัดเหมือนพร้อมสดาลัทธิประเชียบปไตยหนึ่งการกรุบสุดมนุษย์ลางเวนุโลกสารสัจจริกาปรเมียนีวิเทียนจับมนุษย์ตามตุ่มหนึ่งจัดดาวใบสมรจมหันจตาดาวอมนายใบกรุซานิยมรบบกรุซาหุนรัฐบาลกิมเมอร์คืนทาบานปุงริกอายุติดทอกันแต่ทมได้เจอกระไดบารอมจุ่มด้วยไอเมียนจารันเงือบต่อว่าดาวใบดันดามเสรีเพียมกเวงโดยอัดเดตกาลบาวมันประยับกายลำอสถานกาลางเวงตีนุการเลือกลางนี้กร้อยตุลาการกัดตัวสกามจุนจลนามิดาทอมาชีดดอบเนี้ยเอาจอปุนตเนียกี้จนล็อกปีประมวยชนำเติมประใบชนำปีบัดรวมกำหนดขบัดหนึ่งประมาทแปรมหากษัตริย์ขณะผู้กีสกามขนงกากาปีปาริธานดำนางเรียกคณะปะสังครูชีดลูกแมนสุทาวรนกอดสมกอลธาการดึกน้อมระบาดลูกคนมาในจัดมวยชนำตัวนี้เมียนเพียประดักกาคลั่งจึงลูกคนแซนเชียวปุกตัวตีดได้กำปองปุงริกอายุติดทอสังกุมขนงในนี้ลูกธาวิเทียนจับจองมนุษย์ตามจำเนืองจัดบานกอกรากลางชีบรรทออบรรทออบโดยจิกาจับคลุนสกามาจนนโยบายมนตรีสังคมสีเวลนังกาจับคลุนกรมยุวิจุนกาปีปาริธานเจดามบาตามลูกสถาวรนจารันเงือบตอบาปีปรวัตได้รงครูหนังประตูหลังดอยชีมันพดบารอทัพิบาลทำไมมันปรุมสดาประเชษฐปไตยกรบตามสมาระใดรอทอมนุนเตนูลูกคุณมันได้ยินไอ้ยินโซบานเชื่อเจได้ทางลูกเสรีปันใต้สับแต่กดหมกันอำนาจมันตอนบานมันชามห้องคือกดคลังสหายเชิงอุปติเหตุให้คือกดดื้อติดทางลูกเสรีชิดเส้นยืมมือแต่ดูปฏิกริยาเชิงจังคือกดปริญญาโซนอุปติสุยเอบานอัปปะใต้ไปกดการนักกดสหายเชิงอุปติเหตุแล้วนี่ลูกคุณนัดฟื้นด้วยคณิจังช่วงมีการบารมณ์บริการบารมณ์เต็มยิ่งเจจ้องมีการบุรุษบุญชีดจ้องเอากดดูพี่ไอ้ยาบัตรประกาศมาตามดูทางรัฐธรรมนูญยืนมาท่าเจ็บสิทธิ์ตัดใจใจผู้ป่านนั้นว่าเลยนี่กว่าทุกครั้งอย่างนั้นยอมอันดังไงปุตตะจิตเซจรอนคางกันนะบาปจิตคนตะกี้สลายลูกสลายได้อันมีปัญหาพิธาอันมีปัญหาบุคคลหนึ่งที่มันพร้อมกายแปลนะบทเปียกธาโรทอมมนุษย์บานสเสธาโปรเชียรีขมายแดดทรวบมีนอารยทวอุดงดอมโปรติจิตดอกดอมทมตุเลียกุมการรุงเรืองกัจจานุเพียบขปงขปัวพลือใจจังโดยปิดปุนเรียบานแถลกคลุ้นดอแซนโดนทศขนงอมลองปีตุสวัสจงกรอยนี้ฉลองกัดตุกสาววินิฮอนไตรตรตรมอนทอยมหาสาวสไดบานพญารุลึกกราบโชลังจองบัชชันเตะมุมดโดปดัดรวมเคลียปุงเรืองไอกระเพียบจีดเรียซากาเปียตึกในกัมพูชีอาธปไตทลายทลานังอาริยะทัวอังโกดอบบวก่อสร้างโปรตีจีดไอเตจิกอสันติเพียบลางเวงไปลือประป้อนประจิตธปไตเซไรเปหุปะเทียนสติมนุกรุบฉบับตัวตัวคอเตยจมปูวิสนาอนาคตจีดอ้อยบานเชียนลางริจมร้านลูดล้อสมบูรงเรืองเชียนอีรอนอย่างนาเนี่ยคลอมือกัดสมกอลถาเมดึกน้อมปะการำนายลูกคนแสนบานสมรับประเชียเทปไตยบ่มเปี้ยนรอทอมนุนดาวใบแต่กระดอบอำนาจต่อปุ๊ดตามระยะการรุมเรียกคณะปะสังครูเชียดจับคลุ้นสกรรมจนนโยบายมนตรีสังคมซีเวลนั่งบัดตัวประปอนสับสายไอเกรียเชียดดาวในชนามปีปอนดับใบคณะปะสังครูเชียดดันดาวบานเก่าไอดำนางเรียหาสปรามเก่าไอขนงจำนาวมรอยมาเพยใบอาสนะขนงรอดสะเพียได้จะตัวบานสำเร็จชนะประมาณใบเลียนสำเร็จกลายมองในจงชนะปีปอนด์อัปรัมปีตุลากาบานรุมเล่กันอ่ะปะนิจาวได้เมียนจาวกรอมกัดเสกได้จีสมาชิกปะการอำนาจกลายมกเตียดลูกคนแซนกับบานอ้อยกันอ่ะปะประชีชนกัมพูชีดังอัดดัดมนตรีองค์การสถิมนุอาทฮกลูกซึ่งแซนการนาเตียลุยกันละเลียนดอลากลายมนตรีรูปนี้บัญชีมาเตอริกุลประปอนจะติดทัวตามระยะซาร์ปอดเมียนบันไทม์เลยนี่ประเทศสมาคมสมปองอิสระปัญญวันขมายลูกกาดสลายแต่ตายแต่เจนมกเลือกกำปั้วยุติทวสังคมตรบานตุลาการคมคล้วนปีบอดหนุ่งหนุ่งจมในยุวชนจรณามิดาทอมเชิดดอบเนี้ยตรบานตุลาการกัดโตไอจอปุนตเนียเกียมเนี้ยมเนี้ยจนล็อกปีประมุ่ยเตอร์ประใบฉน้ำปีบอดรวมกำเนิดขบอดหนึ่งประมาทเปรียมหากซับขณะปุกีสกรรมขนมกากาปีปฏิทานกรอยบีบมใบกันจอสังคมกัมพูชีกำปองประชมปีบอดสังคมเจจรันโดยเชียวิบัติใดทีวิบัติบ่มนอลอำเภอชอบบอกปีกรมออกยามวยจำนวนหายหนังการิกลธากัมพูชีคือเชียจมโรคระบบปุกอุกระตะจนฉลองแดนเชดามรบายการระบบสมาคมกาปิสติมนุอาทอกเนื้อขนมชนามปีปอนมาเพยปีบาริดังธาจำนวนใดทีขนมชนามปีปอนมาเพยมวยการเมียนเลือกใดเชียงปราเมินไหตาปะปอลดอจนดงครัวจำนวนเจ็ดปีเมินครัวสาหรือสมาเชียงปรามวยเมินเนี่ยดอยไล่ระยะปีประมาณชนามจงกรอยนี้เมียนจนดงครัวจัดใบเมินเนี่ยกำปองจูบอิบัดบ่มนอล
លក់ដីស្រែខ្លះចំណាក់ស្រុកនិងមានខ្លះធ្វើអត្តឃាតក្រោយចាញ់បោកអតីតអុកញ៉ាជាសរនអតីតអុកញ៉ាហ៊ីគីមហុងអតីតអុកញ៉ាលេងចំណាជាដើមដែលក្រុមអុកញ៉ាទាំងនោះតែងតែបង្ហាញខ្លួនគៀកនិងមេដឹកនាំរបាយការណ៍ថ្មីមួយចេញផ្សាយដោយ CBC បង្ហាញថាពលរដ្ឋកម្ពុជា75លាននាក់កំពុងជាប់កម្ចីឥណទានដែលមានទឹកប្រាក់សរុបប្រមាណជាង57,000លានដុល្លារក្នុងឆ្នាំ2023ប្រធានសមាគមការពារសិទ្ធិមនុស្សអាតហុកលោកនីសុខានិយាយថាសង្គមមួយដែលប្រព័ន្ធច្បាប់មិនអាចរកយុត្តិធម៌ឲ្យជនរងគ្រោះបាននោះវានឹងពង្រីកជនរងគ្រោះកាន់តែច្រើនហើយឈានទៅរកភាពចលាចលក្នុងប្រទេសអ្នកដែលទទួលរងនឹងការរំលោភសិទ្ធិមនុស្សនឹងមិនត្រូវបានទទួលយុត្តិធម៌ពីប្រព័ន្ធច្បាប់ទេអានោះទៅថ្ងៃអនាគតវានឹងធ្វើឲ្យអ្នករងគ្រោះបើសិនជាប្រព័ន្ធនឹងអយុត្តិធម៌កាន់តែធំទៅធំទៅវាអាចបង្កឲ្យមានការងើបក្រោកឈរឡើងដើម្បីតវ៉ាអំពីសំណាក់អ្នករងគ្រោះអានឹងនៅក្នុងប្រវត្តិសាស្ត្រនៃមនុស្សជាតិហើយមិនមែនយើងមិនដឹងហើយយើងទៅតែរកឃើញទេគឺថាក្នុងប្រវត្តិសាស្ត្រនៃមនុស្សជាតិនៅក្នុងបព្វកថានៃសេចក្តីថ្លែងការណ៍ជាសកលស្តីពីសិទ្ធិមនុស្សក៏គេបានរកឃើញយ៉ាងនឹងតាំងពីក្នុងសម័យសង្គ្រាមលោកលើកទី2អង្គការដំឡារភាពអន្តរជាតិបានចេញផ្សាយរបាយការណ៍ថ្មីមួយនៅខែមករាឆ្នាំ2024រកឃើញថាអំពើពុករលួយនៅកម្ពុជាស្ថិតក្នុងចំណោមប្រទេសដែលមានអំពើពុករលួយខ្ពស់ជាប់គ្នាជិត1ទសវត្សរ៍បើធៀបនឹងប្រទេស180ដែលអង្គការនោះបានសិក្សាប្រភពនោះរកឃើញថាប្រទេសដែលមិនអាចរើខ្លួនរួចពីអំពើពុករលួយញោមញីបានបញ្ហាចម្បងមួយគឺឥទ្ធិពលនយោបាយជ្រៀតជ្រែកប្រព័ន្ធយុតិធម៌ដែលបង្កការឈឺចាប់ដល់ប្រជាពលរដ្ឋជាម្ចាស់ប្រទេសក៏ព្រោះតែប្រព័ន្ធយុតិធម៌មិនអាចដាក់ទោសកំហុសរដ្ឋាភិបាលបានជាការដោះស្រាយអង្គការដំឡារភាពអន្តរជាតិបានជំរុញឲ្យបើកលំហសេរីភាពបញ្ចេញមតិនិងរៀបចំការបោះឆ្នោតឲ្យមានលក្ខណៈសេរីត្រឹមត្រូវនិងយុតិធម៌ខ្ញុំសែនសច្ចៈ VOD បាទលោកអ្នកនាងជាទីមេត្រីពលករធ្វើការនៅក្រៅប្រទេសមួយចំនួននិយាយថាពួកគេចង់ឃើញប្រដ្ឋខ្មែររួមគ្នាជំរុញយុតិធម៌សង្គមដើម្បីកុំឲ្យអ្នកនយោបាយប្រើប្រព័ន្ធតុលាការចាប់ចោលមនុស្សតាមទំនឹងចិត្តបង្កគ្រោះថ្នាក់ដល់ប្រទេសជាតិខណៈជនរងគ្រោះរាប់ម៉ឺននាក់កំពុងរងគ្រោះពីអំពើឆោបោកកញ្ញាឌីលីការីកាព័រមីនីពលករមួយចំនួនធ្វើការនៅប្រទេសប្រជាធិបតេយ្យជឿនលឿនបានអំពាវនាវឲ្យពលរដ្ឋរួមគ្នាបន្លឺសំឡេងជុំវិញអំពើអយុត្តិធម៌សង្គមដែលកំពុងរាតដាលក្នុងប្រទេសកម្ពុជាដើម្បីកុំឲ្យអ្នកនយោបាយចាប់មនុស្សដាក់ពន្ធនាគារតាមទំនើងចិត្តបង្កគ្រោះថ្នាក់ដល់សង្គមទាំងមូលក្តីបារម្ភនេះក្រោយមេដឹកនាំកម្ពុជារងការរិះគន់ជុំទឹះពីមជ្ឈដ្ឋានជាតិនិងអន្តរជាតិជុំវិញវិធានចាប់ខ្លួនសកម្មជនបរិស្ថាន5នាក់រួមទាំងករណីបាញ់សម្លាប់មនុស្សយ៉ាងសាហាវខុសខើពីអុកញ៉ាស្រីស៊ីណានិងបាត់ឧក្រិដ្ឋផ្សេងទៀតបង្កឲ្យមានជនរងគ្រោះច្រើនម៉ឺននាក់មិនទាន់ទទួលបានយុត្តិធម៌ពីប្រព័ន្ធច្បាប់ពលករនៅប្រទេសកូរ៉េម្នាក់បាននិយាយថាលោកពិតជាឈឺចាប់នឹងការប្រើអំណាចរបស់មេដឹកនាំក្រោមពាក្យថាសន្តិភាពតែប្រើប្រព័ន្ធតុលាការដើម្បីពង្រីកអយុត្តិធម៌សង្គមដើម្បីតែប្រយោជន៍គ្រួសារនិងបព្វពួកទៅវិញរយុត្តិធម៌ពីតុលាការនឹងខ្ញុំគិតថានេះគឺជាទង្វើមួយដែលបញ្ជាក់ថាប្រទេសរបស់យើងវាអសន្តិសុខជាតិគ្មានប្រជាធិបតេយ្យអីឲ្យពិតប្រាកដទេពាក្យថាសន្តិភាពនឹងគឺមានតែពាក្យដែលជាអសរបាទគេនិយាយចេញតែពីមាត់ទេបាទហើយប្រជាធិបតេយ្យនឹងក៏ដូចតែគ្នាដែរអញ្ចឹងហើយក្នុងនាមខ្ញុំជាកូនខ្មែរពេលដែលខ្ញុំឃើញទង្វើបែបនេះហើយខ្ញុំមានអារម្មណ៍ឈឺចាប់ខ្លាំងណាស់ខ្ញុំឈឺចាប់ខ្លាំងក្រៅពីនេះលោកនិយាយថាពលរដ្ឋទាំងអស់ត្រូវចូលឈឺឆ្អើរឿងអយុត្តិធម៌សង្គមដើម្បីអនាគតមនុស្សចំនួនក្រោយមិនថាជាពលករនៅប្រទេសថៃប្រទេសកូរ៉េប្រទេសជប៉ុនប្រទេសនានាបាទយើងគួរតែនាំគ្នានិយាយគួរតែយល់ដឹងពីសង្គមនេះឲ្យបានច្រើនពីព្រោះអីវាគឺជាប្រទេសជាតិរបស់យើងទេកុំឲ្យពេលដែលមានការគៀបសង្កត់ចាប់ដើមនាំគ្នាឈឺចាប់យើងត្រូវតែនាំគ្នាឈឺចាប់នៅពេលដែលគេមិនទាន់គេហៅថាតវ៉ៅមិនទាន់ប្រហែលនេះដែរពលករធ្វើការនៅប្រទេសថៃលោកជាសម្បូរហៅការចាប់ខ្លួនក្រុមយុវជនចរណាមិតាធម្មជាតិជារឿងអយុត្តិធម៌លោកថាភាពអយុត្តិធម៌នៃការដឹកនាំបែបនេះវាត្រូវការកម្លាំងរួមចូលឈឺឆ្អើរទើបអាចដាក់សម្ពាធឲ្យមេដឹកនាំកែលម្អបាន
trong niềm đam chỉ bồ lạc việc sầm khán hướng nắng bộ việc chia bắt tay chia bao giờ giống là bọn chẳng dân thờ thờ chư cha nơi trong nắng đai bộ trong niềm dân chỉ chia sẻ không ai đấy kia nhưng trong nói bắt tay dân miền ta cái prai từ mà cho việc là ở xa group chụp ảnh xem xe dân có mọi miền ta kịp sừng cọt giang ná bật thiên căn nặng bạn căn âm nai lục hồn sén lộc bằng hang chăn tẹt cà pì ruột thò mình nướng nâng bà bọn bà chia thả bà tay nơi Campuchia bà tuốc ca đất nôm rộ bọt lúc rộng ca rì quân bì mê chật thàn chết nâng ông trả chết thá bàn bà bọn tội lạc ca rùm lộp sạch mân nụ nâng nơi dô bài chia bà bọn cả đây trong xóa đời đi dưỡng trời lớp cầm bộ nâng ca phía dư tử thò nâng xa mạc thò sọc cùng dưỡng nâng ca phía giang một mòm nơi rốt thẩm nụnh rộ bọp rì chia nơi dùng nâng lật thị bà chia tập tay xa rây phố bà nâng nê tê rõ. Đòi lấy, cả đất nôm rộng bọt lột chiên xám sạch năm tới nì nơi tay bắn to dô bà quân tổ là cả thua chiếc xài triêm chù mốc đồng bây cầm chặt đáy cư bà quốc đại miên sạc đa nụ phốl lỡ xong viên nơi dô bái đòi đạc bánh châu bà thiên tổ là cả trái cọm chùm rẹc đấy nâng bà thiên tổ là cả công phu chia xa mà chật bạc cáo bằng quạt bên chia rồi bắt luộc chia mề bạ đòi lại cầm dùi chân cho đàn nam bị đa thò mà chết tiếng pram nè đại tây ban chập luôn miền lốc thôn rót thá lốc nhóm liên hí cành nhà phun keo đẹp mấy nâng cành nhà long quần thì đại bộ kê bên chun tơ không luôn nực hạt đại miền trầm ngày rộp rồi km đôi chia nực hạt bèo bị hí nâng hạt bông mồng cho prom đan Việt Nam chị đầm trong vinh bánh hàn ní, ông ca lý cả đô thá, vì thiên không luôn miên tùm rông toàn cam phá lâu chất đọt thôn thông ngô mình thơ lọp miến, nâng rùm lộp sật mần nụ hồ bọc ông ca xa hạ rò chiết chiết, đại miên Campuchia xa nơi giá cổ rộp. Đòi lại, ông ca lực lên tốt ông trả chiết, hai vị thiên ní, cư chia cầm riêng cầm hành bần thêm tiết, lơ sật xe phép ở rộ bọc rộm ông ca xong công xì vớ, nâng mình ớt ảnh ảnh nhạc đại hít bằng chay mật tệ rì cún ca đất nuộm đại nhuộm nhì đòi ông bơ bục rồi lùi cài bì ní ông ca ông trạch chết mùi ní có tìm tì ảnh nhà thô Campuchia đọc lên sạc ca mạch chôn Parithan tèng ọc chì bần toán nâng khám yên lệ khăn sạc ca mạch chôn Parithan mẹ đa thô mạch chết tàn tay bà châu mục nâng ca dìa dí ca cùng riêng cùng hánh nâng ca chót bà cần bị bắt lâm mơ bà mật toán từ lơ phiếp sạc cầm nị dũng phânạch bà rì thàn rô bọc bộ kế ở rời dạng bê chi tràn chân nằm. Sạc cầm một phiếp lơ kích ca phiếp bà rì thàn đại nẹ đang nụ bàn thuớ ruộng miến ca to xô mật tệ đồng bây bình chốc ca trịch dục sạch nơ khách có cống ca ca phiếp có cống kháu nâng ca tốt sạch lùm hô tật xoay nâng tắc cầu phọ cho tới khnông an tắc khnông riêng thân ni khnông bính nâng khách bè xây hạ nụ niên khí nhóm đi lý cá vi ổ đi bạn lợi nâng niên chỉ tìm trái bộ rốt nơi đồng bọn băng tầm mộc đã gồm bông to su tiêm tia cả áp hi vọt nơi nâng cần lại à mộc thá rốt thập bí ba tam rời dạ nhà thô khăn bàn bằng can xâm phiết chung vô anh ca bằng đánh chanh tại tha bù kê bàn tràn cho bật tụ bây trái cho bôn tên này kia cả đòi lục san sẽ trả Erica Pormini. Anh nhà thô khăn bệnh nơi bàn bằng cao ca đã xung biệt căn tài khăn từ lưu bộ rốt nơi xã hạ cùng xung rong thứ 4 nơi đồng bọn bằng tàu mốc tạm được dạ ca tùm liên bị xung đầy mình khá liệt thả. Thằng ngày nào mỗi anh nhà thô nâng cùng tích bệnh bộ rốt bà bộ quốc bằng bộ đọc đồ đấy hai trả chanh bị tì nì. Bộ rốt xã hạ cùng xung rong thứ 4 chặt tục liên đi thả chia ca bằng cóp đầy phiếp xã hạ khô khơi rồi bỏ anh nhà thô đại bộ xã xong chỉ một trời miền tuần nhật tí trên nẹp bom ra đi nụ lời bên tòa bị bộ luật mùi chùm nuôn nơi đồng bọn bằng tàu mốc tôi tuôn vô cô này vô bài đọc đồ đấy đòi xa không miền chùm rứa ở nhà thô khăn bệnh nơi bàn bằng tòa dự tổ xác kịp sân cót nâng đã xong biết từ lưu bộ luật chất học sập cổ xa đại nơi xe xóa cổ ông rút phiếp cùng riêng cùng hành xe xình đồng nàng xa hạ cùng xong rong thấp bông nhạc xây xìa đá ví bạp vừa đi nơi thay tí bây khai cả cả đà nị thả bì bây thay tờ ní anh nhà thô khăn bàn bạp bộ rốt tạm phía ở từ xa la khăn xa nào xông cả đọc rái đòi dốc cô nữ dụ bài đọc đồ đầy thủy tình tâm khí nữ nhạc xây tha anh nhà thô bàn bạp đàm tạm bộ rốt đại bộm tự tui dụ cả đọc đồ đấy ở một bạp bộ quạt thả thằng ngày nào mỗi anh nhà thô nâng cùng tích phía bộ rốt đại nơi cho chê mình bộm chạy chân chìa mình khăn
អ្នកស្រីចាត់ទុកការផ្ដាំផ្ញើរបស់អាជ្ញាធរថាជាការបង្ហាញពីភាពខូចខើរបស់ពួកគេដែលធ្វើបាបប្រជាពលរដ្ឋស្លូតត្រង់គ្មានអំណាចតស៊ូជាមួយរឿងប្តឹងតុលាការគុកច្បាប់នឹងផ្ដាំតគ្នារហូតឲ្យតអ្នកទៅដោដីគឺផ្ដាំឲ្យពួកគាត់ផ្ដាំមកឲ្យនៅសល់ម្ដងផ្ទះនឹងគេនឹងកំទេចចោលហើយអញអត់មិនបានលើអញកំទេចចោលតិចតិចឥឡូវសល់ផ្ដាំមកអញ្ចឹងយល់ថាវាសាហាវមែនតើថាវាថាកំទេចផ្ទះពលរដ្ឋឬក៏អត់មិនបានអីហ្នឹងបញ្ជូនឲ្យអិចមកគ្រឿងមកគ្រឿងមកកាយផ្ទះតបោផ្ទះពួកបងវាភាសានឹងអត់អាចទទួលយកបានហ្មងក្នុងនាមជាប្រជាពលរដ្ឋមួយដែលថ្នាក់ដឹកនាំប្រើភាសាអញ្ចឹងមកដល់ប្រជាពលរដ្ឋនឹងវារូបភាពអត់អាចទទួលយកបានវារំលោភសិទ្ធិប្រជាពលរដ្ឋខ្លាំងមែនតើបច្ចុប្បន្នសហគមន៍សំរងត្បូងតំបន់បឹងតាមុខមានផ្ទះពលរដ្ឋសេះសល់ដោយអន្លើបន្ទាប់ពីពលរដ្ឋចំនួន60គ្រួសារបានបង្ខំចិត្តទទួលយកគោលនយោបាយដោះដូរដីដោយសារកត្តាជីវភាពនិងបញ្ហាក្នុងគ្រួសារចំណែកពលរដ្ឋចំនួន59គ្រួសារដែលនៅសេះសល់នៅបន្តទាមទារគោលនយោបាយដោះដូរដីនិងសំណងច្បាស់លាស់ខណៈអ្នកខ្លះទាមទារការអភិវឌ្ឍនៅនឹងកន្លែងពលរដ្ឋមួយរូបទៀតគឺអ្នកស្រីគង់ទឿឲ្យដឹងថានៅព្រឹកនេះអាជ្ញាធរជិត10នាក់បានមកប្រាប់អ្នកស្រីឲ្យទៅទទួលយកគោលនយោបាយដោះដូរដីតែអ្នកស្រីបដិសេធព្រោះគ្មានលិខិតអញ្ជើញច្បាស់លាស់ធ្វើឲ្យអ្នកស្រីបារម្ភពីសុវត្ថិភាពផ្ទាល់ខ្លួនទោះជាយ៉ាងណាអ្នកស្រីអះអាងថាអ្នកស្រីមិនទទួលយកគោលនយោបាយចាក់ចេញពីទីនេះឡើយដោយអ្នកស្រីហ៊ានយកសិទ្ធិសេរីភាពផ្ទាល់ខ្លួនមកភ្នាល់ថាតើគាត់ត្រូវជាប់បណ្ដឹងតុលាការនិងផ្ដន្ទាទោសដាក់ពន្ធនាគារប្រមាណឆ្នាំទើបអាចរស់នៅលើដីរបស់ខ្លួនបានទៅបីតាមានគ្នា6អ្នក5ព្រៀងក៏ខ្ញុំតវ៉ាក្នុងផ្ទះតវ៉ាដើម្បីរហូតទទួលបានដំណោះស្រាយបានជប់តវ៉ាជាប់ប៉ុណ្ណឹងអីក៏ជាប់តែចង់ដឹងថាឥឡូវជាប់4ដងហើយចង់ដឹងថាបានដីនឹងនៅជាប់ប្រមាណអស់ហើយជាប់គុកប្រមាណឆ្នាំបានដីនឹងនៅកាលពីពាក់កណ្ដាលខែឧសភាអាជ្ញាធរខណ្ឌព្រែកភ្នៅបានចេញលិខិតឲ្យពលរដ្ឋចំនួន6គ្រួសាររុះរើផ្ទះដោយសំអាងថាយកដីធ្វើស្ពានដោយមិនអាចប្រកែកបានពលរដ្ឋទាំង6គ្រួសារក៏សុខចិត្តចាក់ចេញដោយទទួលយកសំណងទោះបីមិនបានដោយការទាមទារក៏ដោយទោះជាយ៉ាងណាអាជ្ញាធរមិនបានបញ្ឈប់ត្រឹមនេះឡើយដោយកាលពីថ្ងៃទី25ខែមិថុនាអាជ្ញាធរបានយកគ្រឿងចាក់ទៅរើកំទេចផ្ទះពលរដ្ឋមួយខ្នងដោយមិនបានជូនដំណឹងជាមុនចំណែកកាលពីម្សិលមិញពលគឺនៅថ្ងៃទី2ខែកក្កដាអាជ្ញាធរបានយកគ្រឿងចាក់ទៅកាយដីផ្ទះពលរដ្ឋដាក់លូតែដោយមានការប្រកែកពីពលរដ្ឋទើបពួកគេដកថយវិញដោយឡែកនៅព្រឹកនេះអាជ្ញាធរក្រុងទៅអុកលុកផ្ទះមួយខ្នងទៀតជាប់ផ្ទះអ្នកស្រីសៀដាវីតែដោយសារមានរោងបុណ្យនៅមុខនោះទើបពួកគេបញ្ឈប់សកម្មភាពពលរដ្ឋបឹងតាមោកក៏សម្គាល់ថាអាជ្ញាធរខណ្ឌព្រែកភ្នៅមកធ្វើបាបពលរដ្ឋតាមតែការនឹកឃើញរបស់ពួកគេដោយពេលខ្លះគ្មានការជូនដំណឹងជាមុនហើយពេលខ្លះមន្ត្រីថ្នាក់លើអះអាងថាមិនបានបញ្ជាឲ្យពួកគេចោះធ្វើសកម្មភាពណាមួយឡើយវាឌីមិនអាចតាកតងអភិបាលខណ្ឌព្រែកភ្នៅលោកធឹមសំអានដើម្បីសុំការអត្ថាធិប្បាយបានទេនៅថ្ងៃទី3ខែកក្កដានេះតាកតិនរឿងនេះប្រធានអង្គការសម្ព័ន្ធភាពការពារសិទ្ធិមនុស្សលោករស់សុខថាជំរុញឲ្យរដ្ឋាភិបាលនិងអាជ្ញាធរយកគោលការណ៍សិទ្ធិមនុស្សជាធំនិងគិតពីប្រយោជន៍ប្រជាពលរដ្ឋក្នុងការចរចារោគដំណោះស្រាយនិងការផ្ដល់សំណងផ្សេងៗលោកបន្តថាការចាត់វិធានការក្តៅដោយរុកគួនប្រជាពលរដ្ឋមិនមែនជាវិធីល្អឡើយតែវានឹងធ្វើឲ្យមានរូបភាពអវិជ្ជមានក្រោមការដឹកនាំរបស់រដ្ឋាភិបាលទៅវិញទេអូសាក្រោមហ្នឹងហើយដែលត្រូវលោកទៅយល់អំពីទំនោះឲ្យបានច្បាស់ដែរហើយខ្ញុំមិនបន្ទោសថ្នាក់ក្រោមទេបើសាររឿងនេះក៏វាមានការជំនះតំណងពីលើដែរបាទដូច្នេះទេថ្នាក់ក្រោមត្រូវយល់គ្នាហើយគឺថាអាជ្ញាធរថ្នាក់ក្រោមក៏គួរដែលមានការចោះចាយមួយថ្នាក់លើផងដែរអំពីគោលការណ៍ជំនួសស្រីអំពីគោលការណ៍បម្រើប្រជាពលរដ្ឋបាទយើងថាគឺការអនុវត្តកុំឲ្យមានជាគីណាមួយទឹកភ្នែកបច្ចុប្បន្នសហគមន៍សំរងត្បូងមានពលរដ្ឋចំនួន59គ្រួសារបន្តក្រាញនាលរស់នៅដោយភ័យខ្លាចអាជ្ញាធរឆ្មាក់ចូលរុះរើកំទេចផ្ទះជាហេតុធ្វើឲ្យពួកគាត់មិនហ៊ានទៅប្រកបរបរចិញ្ចឹមជីវិតនៅឆ្ងាយឡើយកត្តានេះបានធ្វើឲ្យពួកគាត់ជួបបញ្ហាជីវភាពស្របពេលដែលតុលាការបានលូកដៃជាមួយអាជ្ញាធរធ្វើបាបប្រជាពលរដ្ឋតាមរយៈការចោទប្រកាន់ឥតឈប់ឈរតែទោះជាយ៉ាងណាពលរដ្ឋបញ្ជាក់ចំហថាពួកគាត់នឹងនៅតែបន្តទាមទារឲ្យរដ្ឋាភិបាលគោរពសិទ្ធិមនុស្សនិងសិទ្ធិរស់រានមានជីវិតរបស់ពលរដ្ឋដោយមិនអាចយកអំណាចមកគៀបសង្កត់ឬបណ្ដឹងចេញតាមចិត្តបានឡើយខ្ញុំសែនសច្ចៈ VOD បាទលោកអ្នកនាងជាទីមេត្រីកម្មវិធីផ្សាយរបស់ VOD នេះពេលនេះចាប់តែប៉ុណ្ណេះសាការី VOD សូមថ្លែងអំណរគុណប្រិយមិត្តដែលតែងតែគាំទ្រនិងទស្សនាកម្មវិធីផ្សាយរបស់សម្លេងប្រជាធិបតេយ្យ VOD
VOD ទទួលយកការរិះគន់ពីប្រិយមិត្តគ្រប់មជ្ឈដ្ឋានដើម្បីការលម្អនិងផលិតអត្ថបទព័ត៌មានឲ្យមានលក្ខណៈកាន់តែស៊ីជម្រៅបន្ថែមទៀតព័ត៌មានពិតនិងស៊ីជម្រៅជាមូលដ្ឋានគ្រឹះសម្រាប់ចិត្តត្រឹមត្រូវរបស់អលនានាងក្នុងជីវិតរស់នៅប្រចាំថ្ងៃនិងការជ្រើសរើសមេរៀននាំតាមបែបប្រជាធិបតេយ្យមេរៀននាំប្រើប្រព័ន្ធតុលាការធ្វើជាឧបករណ៍នយោបាយដើម្បីពង្រីកអំណាចគឺជាការដាល់ផ្ទុយពីគន្លងប្រជាធិបតេយ្យបន្តនយោបាយបែបនេះធ្វើឲ្យក្បាលម៉ាស៊ីនដឹកនាំប្រតិករឡាគ្នាដោយគ្រួសារនិយមការសិក្សានានារកឃើញថារបបដឹកនាំបែបគ្រួសារនិយមជំរុញឲ្យប្រទេសជាតិញោមញីដោយអំពើពុករលួយដែលបង្កការគំរាមកំហែងដល់ប្រព័ន្ធនីតិរដ្ឋប្រទេសដែលប្រព័ន្ធនីតិរដ្ឋទាបធ្វើឲ្យកំណើនសេដ្ឋកិច្ចនិងការអភិវឌ្ឍជាតិស្ទើរតែទាំងអស់ធ្លាក់ក្នុងដៃក្រុមគ្រួសារដែលមានអំណាចរីឯបរតខ្លាចជាជនរងគ្រោះនៃអំពើពុករលួយបើតាមរដ្ឋធម្មនុញ្ញប្រជាពលរដ្ឋខ្មែរមានសិទ្ធិទទួលបានប្រព័ន្ធយុត្តិធម៌ឯករាជ្យរស់នៅក្នុងសង្គមប្រកបដោយភាពយុត្តិធម៌អំណាចតុលាការគឺជាអំណាចឯករាជ្យការពារសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋខ្មែររីឯតំណាងរាស្ត្រដែលអង្គុយនៅក្នុងសភាគឺជាតំណាងរបស់ប្រជាជាតិខ្មែរទាំងមូលពុំមែនជាតំណាងឲ្យគណៈបកនយោបាយណាមួយនោះទេគណៈពេលនេះខ្ញុំបាទប៉ុលសម្បត្តិនិងសហការីផ្សាយសូមអរគុណនិងសូមជម្រាបលា